តោះអញ្ចឹងយើងមើលទាំងអស់គ្នាអភិវ៉ាមុនប៉បអ៊ីណាអភិវ៉ាមុនប៉បអ៊ីមានន័យថាសិក្សាពាក្យនិងវេយ្យាករណ៍ទី2ណាបាទអញ្ចឹងគឺយើងចូលដល់ចំណុចទី2ហើយណាបាទអញ្ចឹងយើងមើលត្រង់ចំណុចនេះគេដាក់ថា Nal Jawa Yoire Iyaki Heposeo ទេ Nal Jawa Yoire Iyaki Heposeo បាទអញ្ចឹងសូមនិយាយអំពីកាលបរិច្ឆេទនិងថ្ងៃតោះអញ្ចឹងយើងមើលដំបូងបាទដំបូងអានេះប្រតិទិនគេណាទាំងអស់គ្នាបាទខួលបាទខួលហ្នឹងខែ9ហ្នឹងឯងខែកញ្ញាណាបាទអញ្ចឹងអានេះគឺគេដាក់ពីថ្ងៃអាទិត្យច័ន្ទអង្គារពុធពហុសុក្រសៅរ៍ណាបាទអញ្ចឹងថ្ងៃដំបូងគេបងប្អូននេះគឺថ្ងៃអាទិត្យណាបាទគឺថ្ងៃអាទិត្យតោះអញ្ចឹងយើងមើលថ្ងៃអាទិត្យតើថ្ងៃអាទិត្យហ្នឹងគេអានបែបណាហើយគេបញ្ចេញសំឡេងវាយ៉ាងម៉េចណាបាទអញ្ចឹងយើងស្ដាប់ណាបាទស្ដាប់យកចិត្តទុកដាក់ហើយស្ដាប់ការបញ្ចេញសំឡេងរបស់លោកគ្រូទៅលើថ្ងៃនីមួយៗណាបាទ តោះអញ្ចឹងសម្រាប់ថ្ងៃអាទិត្យគឺគេអានថា Irioil ណាបាទ Irioil ឃើញទេបាទ Irioil គឺយើងលើកអា Riul នេះមកភ្ជាប់ជាមួយស្រៈយោនៅពីលើណាបាទលើកសំឡេង Riul ណាបាទលើកសំឡេង Riul មកភ្ជាប់ជាមួយនឹងយោនៅខាងព្យាង្គទី2វិញណាបាទអញ្ចឹងយើងអានថា Irioil ឃើញទេ Irioil គឺមានន័យថាថ្ងៃអាទិត្យហ្នឹងអញ្ចឹងសម្រាប់ថ្ងៃច័ន្ទបាទថ្ងៃច័ន្ទគឺយើងនិយាយថាយើងអានថា Warioil ណាបាទឃើញទេ Warioil បាទ Warioil គឺយើងអានមានការលើកសំឡេងដូចគ្នាបាទយើងលើក Riul មកភ្ជាប់ជាមួយនឹងស្រៈយោនៅព្យាង្គទី2ណា Warioil ឃើញទេ Warioil អូខេចឹងសម្រាប់ថ្ងៃអង្គារបាទថ្ងៃអង្គារគឺយើងអានធម្មតាមកណាបាទ Hwayoil ណា Hwayoil អ្នកទាំងអស់គ្នាចេះអានពាក្យនេះណា Hu អានេះហូហើយអាណាបាទអញ្ចឹងយើងអានឲ្យយឺតៗនោះគឺអានស្រៈអូហើយអានស្រៈអាណាបាទហអូហូហើយអាខ្ញុំណាហួណាអញ្ចឹងពេលដែលយើងឲ្យបញ្ចេញសលេងវាលឿននោះគឺចេញទៅម៉េចហួណាមិនមែនហ្វាយណាតែមិនមែនហ្វាច្បាស់ទេគឺយ៉ាងណាម៉េចហួណាហួហួយោយលឃើញហួយោយលអញ្ចឹងសម្រាប់ថ្ងៃពុធណាបាទថ្ងៃពុធគឺគេអានថាស៊ូយោយលណាស៊ូយោយលណា Suyoil គឺអានធម្មតាមកណាបាទ Suyoil ចឹងសម្រាប់ថ្ងៃពហុបាទថ្ងៃពហុគឺយើងអានមានការលើកសំឡេងដែរគ្នាយើងបាទអញ្ចឹងគឺយើងលើកសំឡេងខយកនៅសំឡេងទី3នេះមកភ្ជាប់ជាមួយនឹងព្យាង្គទី2ណាបាទភ្ជាប់មួយស្រៈយោអញ្ចឹងយើងអានថាម៉េច Mokyoil ណា Mokyoil បាទឃើញទេបាទគឺគេលើកសំឡេងបែបហ្នឹង Mokyoil ចឹងសម្រាប់ថ្ងៃសុក្រក៏គេអានលើកសំឡេងដូចគ្នាដែរបាទដោយសារគេដោយសារតែវាមានព្យញ្ជនៈទី3នៅក្នុងនេះណាទាំងអស់គ្នាបាទអញ្ចឹងបើសិនជាវាមានព្យញ្ជនៈទី3ប្រកបនៅខាងក្រោមនេះគឺយើងត្រូវលើកវាភ្ជាប់ជាមួយស្រៈដែលស្ថិតនៅក្នុងព្យាង្គទី2ណាបាទអញ្ចឹងសម្រាប់ថ្ងៃសុក្រគឺយើងអានថា Kumyoil Kumyoil ណាបាទ Kumyoil គឺថ្ងៃសុក្រហើយសម្រាប់ Toyoil គឺយើងអានធម្មតាមកណាបាទ Toyoil ណា Toyoil ណា Toyoil អូខេ